សម្រាប់មាតាបិតាដែលត្រត្រង់នៅបច្ច័យ4ផងដែរមានតំបន់ខ្លះធ្វើបច្ច័យ4ប៉ុន្តែបានតែលោកសង្ឃទេមាតាបិតាខ្លួនឯងមិនបានតើធ្វើដូច្នេះសម្រាប់តែមាតាបិតាស្លាប់ទៅនឹងតំណងប្រគេនលោកសង្ឃចុះប្រគេនព្រះអង្គហើយទៅកុសលដល់អ្នកស្លាប់មាតាបិតាញាតិកាទាំង7សន្តានចុះបើលោកអ្នកមានគុណរស់នៅហើយបច្ច័យ4ធ្វើបានតែលោកសង្ឃវាដូចមិនស្មើភាពគ្នាមែនមែនញាតិញោមវាដូចមិនស្មើភាពគ្នាព្រោះអីបច្ច័យ4កាលណាធ្វើគឺយើងនឹកឃើញយើងរស់ដោយបច្ច័យ4មានខោអាវស្លៀកពាក់ជ័យវរៈបច្ច័យ1ដែលម៉ែដែលឪទិញឲ្យមានបាយហូបតាំងពីតូចមករហូតដល់ពេញកលាស់ពេញកំមពេញរូបរាងគឺហៅថាបិណ្ឌបាតបច្ច័យ2មានផ្ទះនៅមានក្រែមានកន្ទេលមានខ្នើយដែលយើងបានដេកបានគេងបានផ្ទុំអីហ្នឹងគឺបានមកអំពីលោកអ្នកមានគុណដែរហៅថាសេនាសនៈបច្ច័យ3ពេលដែលឈឺមាតាបិតាត្រូវយកកូនទៅពេទ្យចំណាយអស់ថវិកាទៅលើថ្នាំពេទ្យនេះហៅថាគិលានភេសជ្ជៈ3គិលានភេសជ្ជៈ4នេះហៅបច្ច័យទាំង4មនុស្សយើងបើដកបច្ច័យណាមួយរស់អត់កើតទេត្រូវតែមាន4ហ្នឹងដកមួយណារស់អត់កើតឥឡូវយើងដកមួយឧទាហរណ៍ហេតុអីថារស់មិនកើតឥឡូវសាក់យើងដកមួយដកបច្ច័យមួយចេញសល់3ដកជ័យវរៈបច្ច័យបាយមានហូបផ្ទះមាននៅឈឺមានថ្នាំពេទ្យតែអត់មានជ័យវរៈអត់ខោអត់អាវអត់សម្លៀកបំពាក់ហ៊ានមកបន់ទេញោមហ៊ានមកអត់កុំថាឡើយញោមតើលោកអត់ហ៊ានមកទេដែរនឹងបានឲ្យគេអាចែកលេបានគេទេកើតតែលោកប៉ាឡោផិនវិធីនេះទេមិនកើតទេញោមអញ្ចឹងបើសិនជាអត់បច្ច័យណាមួយរស់អត់កើតឥឡូវយើងថាជ័យវរៈហ្នឹងវាជាគ្រឿងបិទបាំងគេខ្មាស់ចុះបើយើងដកមួយទៀតថាដកបិណ្ឌបាតអត់បាយហូបក្រៅពីហ្នឹង3ហ្នឹងមានទាំងអស់រស់កើតទេអត់បាយហូបអត់កើតទៀតឥឡូវតើខោអាវសម្លៀកបំពាក់មានបាយហូបមានថ្នាំកែរោគអត់មានប៉ុន្តែអត់ផ្ទះនៅរស់កើតទេកើតប៉ិនវេទនីតើកើតប៉ុន្តែអ្នកដែលរស់កើតហ្នឹងរស់កើតដោយវេទនាបើវេទនាទៅណាភ្លៀងមកទៅណាអត់កន្លែងនៅទៅសំផ្ទះគេក៏អត់កើតទៅនៅត្រង់ណាក៏អត់កើតនិយាយឲ្យរួមទៅយ៉ាប់ទាំងអស់អត់មួយណាក៏មិនបានដែរអញ្ចឹងបច្ច័យ4នេះធ្វើនេះគឺយើងធ្វើដើម្បីសងគាត់បើសងគាត់ជូនគាត់មិនមែនធ្វើសម្រាប់លោកសង្ឃប៉ុន្តែម៉ែឪនៅរស់អត់បានអីសោះមែនទេណាញោមណាថ្មាធ្លាប់ជួបច្រើនណាស់អ្នកគេតេញអាអ្នកទៅជូនម៉ែឪគេអ្នកអាស្បង់នេះហើយសាដកហ្នឹងហើយទៅជូនគាត់ជូនគាត់ស្បង់ហើយឲ្យគាត់ស្លៀកមិនហើយបើមិនជឿសាក់
ស្លៀកស្បង់បុណ្យហើយស្លៀកស្បង់ហ្នឹងខ្ញុំគេថាឯងឈួតលើណាខ្ញុំណោះខ្ញុំបានរ៉េតមិនដែរហ្នឹងបើយើងចង់ជូនគាត់កុំជូនស្បង់ខ្សែដកហ្នឹងជូនសម្រាប់ប្រគេនលោកទៅប៉ុន្តែខោអាវសម្លៀកបំពាក់ដែលឈ្មោះថាជ័យវរៈបច្ច័យហ្នឹងអូចំជ័យវរៈបច្ច័យនឹងបានឈ្មោះថាប៉ុនហ្នឹងប៉ុនបច្ច័យ4ពិតប្រកបក្រែវចំក្រែកុំក្រែស្អាតប្រគេនលោកម៉ែឪអត់បណ្ឌិតទេអញ្ចឹងតិចលោកអត់ទៅអេប៉ុន្តែគេថាករណីបើមេដាបេដាស្លាប់ទៅអានឹងប្រគេនលោកអត់ទាស់តែបើរស់នៅចាត់ចែងមួយសម្រាប់ប្រគេនលោកក៏ទឹះអ្នកស្លាប់ចាត់ចែងមួយទៀតសម្រាប់អ្នករស់ដោយជាជូនក៏អោសម្លៀកបំពាក់ជូនលុយជូនកាក់ជូនក្រែជូនកន្ទេលជូនខ្នើយជូនអាហារបណ្ណបាតហូបចុកវាមិនទាស់វាអត់ទាស់គឺដើរតួជាអ្នកធ្វើបុណ្យបច្ច័យ4ពិតប្រកបលើកឡើងនៅពាក្យមួយដែលមានសរសេរហើយក៏លើកឡើងនៅក្នុងចំណុចនេះថ្មាបានជាបញ្ញាមួយពិចារណាសម្រាប់ញាតិញោមជាបញ្ហាមួយសម្រាប់ញាតិញោមពិចារណាត្រង់ពាក្យដែលថាកុំបើបានកុំភ្លេចរឿងបងតើបានកុំភ្លេចរឿងបងបើចង់កុំភ្លេចរឿងសោកាបើជួបកុំភ្លេចរឿងបែកណាបើបានសុខាកុំភ្លេចខ្លួននេះពាក្យនេះចង់លើកប្រគេនអនុថែឲ្យទេបន្តិចព្រោះដើម្បីជាប្រយោជន៍សម្រាប់ញាតិញោមត្រេះរិះពិចារណាក្នុងកិច្ចការធម្មទាននេះសូមរតនានិមន្តអនុមោទនីនមត្ថោរតនតយស្សវន្តិមិខ្ញុំប្រករណាម្ចាស់សូមនមស្ការលំអត់លំអន់កាយវិជ្ជាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ដងដំប្រសាវិសេសពងពោះនៅលើលោកសូមគោរពនមស្ការក្រោតថ្វាយបង្គំចំពោះគុណចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរដល់ឥសរាធិបតីសម័យដើមទានប្រធានដំបនគ្រប់រូបនិងលោកយាយលោកតាពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយទាំងអស់ដែលបានជើញចូលរួមអបអរសាទរអនុមោទនានៅចំណែកនៅក្នុងពិធីបុណ្យបច្ច័យ4ចម្រើនបជនពិស្ដា7ចប់ដែលអស់លោកម្ចាស់ទានប្រធានបុណ្យគ្រប់រូបបានប្រកបធ្វើជូនចំពោះដល់លោកពុកយូវណ្ណរ៉េតនិងអ្នកម្ដាយសួងសរំលោកយាយសមលីដែលមានបជនរស់នៅសពថ្ងៃនិងជាកិច្ចឧទ្ទិសកងការមហាកុសលទាំងបានជូនទៅដល់បណ្ដាបុព្វការីជនមានមេត្តាវិតាជាដូនជីតាញាតិការដែលស្លាប់បាត់បង់ជីវិតពីលោកនេះទៅកាន់ប្រាក់លោកខំមុខហើយនោះផងដែរក្នុងវេលាឱកាសនេះខ្ញុំកណាអាត្មាភាពបានឱកាសពីព្រះមហាថែដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌ជាប្រយោជន៍ជាធម្មទានសម្រាប់ពុំចាស់ញាតិញោមពុទ្ធបរិស័ទទៅតាមន័យដែលព្រះមហាថែព្រះអង្គបានលើកឡើងនៅក្នុងនៃពាក្យកាមួយថាបើបានកុំភ្លេចកិត្តពីរឿងបងបើចង់កុំភ្លេចកិត្តពីរឿងសោកាបើជួប
កុំភ្លេចកិត្តិរឿងបែកណាបើបានសុខខាសូមកុំភ្លេចខ្លួននេះគឺជាបានកតិសម្រាប់ញាតិញោមទាំងអស់គ្នាយើងពិចារណានៅក្នុងជីវិតរបស់យើងដែលយើងបានជួបប្រទះហើយការដែលយើងបានជ្រកក្រោមម្លប់ព្រះពុទ្ធសាសនាហើយព្រះធម៌បានបំភ្លឺបានចង្អុលបានបង្ហាញយើងនឹងឲ្យយើងគិតឲ្យយើងបានឃើញថាតើជីវិតរបស់យើងប្រព្រឹត្តទៅតាមអ្វីប្រព្រឹត្តទៅតាមសភាពคล้ายคล้ายឬក៏ប្រព្រឹត្តទៅតាមសភាវៈប៉ិនសត្វលោកទាំងអស់រស់នៅគឺប្រឹងប្រែងរាល់ថ្ងៃដោយច្រើនគឺប្រឹងប្រែងជាមួយនឹងរបស់ដែលคล้ายคล้ายជាមួយនឹងការប្រឆាំងនៅសភាវៈប៉ិននឹងឯងតែទីបំផុតទោះបីជាយ៉ាងណាក៏យើងមិនអាចគេចឲ្យផុតរត់រួចអំពីសភាពប៉ិនដែរក្នុងនៃពាក្យខាងដើមថាបើបានកុំភ្លេចគិតពីរឿងបង់ការបានគឺយើងត្រូវគិតពីរឿងបង់បានហ្នឹងគឺបានអីហើយបង់ហ្នឹងគឺបង់អីការបាននេះគឺបាននៅទ្រព្យនៅសម្បត្តិនៅញាតនៅសន្តាននឹងយើងសាបានគ្រប់គ្នាណាញោមណាមែនណាញាតញោមបានណាបានកាលពីមុនយើងចង់បានកូនឥឡូវបាននៅបានបានចង់បានចៅបាននៅបានបានចង់បានផ្ទះនៅបាននៅបានចង់បានម៉ូតូជិះបានហើយនៅបានហើយចាស់ចង់បានខ្សែកខ្សែដៃមានបាននៅបានហើយចាស់ញោមមានដែរកាត់ថ្ងៃណាមួយវាបង់ទៅវិញហ៎កាត់ដែរអ្ហ៎ស្មានតែបានច្រើនពេកទៅភ្លេចកាត់ចាស់ហេតុអីបានជាញោមបានកាត់ដល់រឿងបង់ទៅវិញញោមមានអ្នកណាមកប្រាប់យើងកាត់ខ្លួនឯងហ្មងហ៎ជឿទេគិតមកអង្គគិតគាត់មុនពេលធ្វើមកចាយមុន2ខែមុនអូគិតរហូតណាបើនឹងគិតរហូតនឹងចេតនាដែលប្រព្រឹត្តទៅនៅក្នុងបុណ្យវាមានបង់ទៅមានប្រយោជន៍ហើយនឹងបង់ទៅអត់ប្រយោជន៍ណាញោមណាព្រោះអ្វីដែលយើងបាននៅក្នុងលោកនេះមានបានម្ដាយបានឪពុកបានកូនបានចៅបានទ្រព្យបានសម្បត្តិសាច់ញាតិបងប្អូនផ្ទះសម្បែងសម្ភារៈប្រើប្រាស់ទាំងអស់វាបានមកវាគ្រាន់តែជាការញាំងនៅជីវតន្ត្រីរបស់យើងឲ្យប្រព្រឹត្តទៅដោយសុខស្រួលដោយដែលព្រះមហាថែបជាអំពីបច្ច័យ4បាញ់មិនអញ្ចឹងគឺយើងបានហើយនៅបច្ច័យ4ទាំងចៃវរៈក៏បានទាំងសេនាសនៈក៏បានទាំងគិលានភេសជ្ជៈក៏បានទាំងបណ្ឌបាទនឹងឯងក៏បានគឺបានសពគ្រប់អស់ហើយប៉ុន្តែអ្វីទាំងអស់នោះបើយើងគិតស្វែងរកនៅប្រយោជន៍គឺវាបានលុះត្រាណែតែយើងយកបច្ច័យ4នោះយកទៅចាត់ចែងជាបុណ្យអស់មែនប៉ុន្តែអស់មកវិញវាមានប្រយោជន៍មែនទេញាតិញោមឥឡូវយើងមើលក្នុងចំណែកដែលយើងបានពោលគឺបច្ច័យ4ហ្នឹងក្នុងចំណែកនៃចៃវរៈបច្ច័យយើងស្លៀកពាក់បើកើតម្នាក់ដូចមិនមែនអស់តិចកផ្លែទេតាំងពីដឹងក្តីមកមែនទេញោមយើងស្លៀកពាក់ចាស់រហែកហើយចោលសួរថាតើយើងបានបន់ពីហ្នឹងវិញហ៎អត់ទេទៅអស់ទៅជាមួយនឹងពេលវេលាអញ្ចឹងទៅអាហារបណ្ឌបាទដែលញោមហូបមួយថ្ងៃ3ពេលហើយអត់ឆ្ងាញ់លេបអត់រួចទៀតតើឆ្ងាញ់មិនលេបរួច
ពេលដល់ពេលហូបឆ្អែតហើយអ្វីដែលយើងបានមកវិញវាត្រឹមតែកម្លាំងត្រឹមតែមកត្រត្រង់ជីវិតរបស់យើងឲ្យត្រត្រង់ទៅបានប៉ុន្តែសួរថាវាកើតបន់ទេកើតបន់អត់អត់កើតបន់ទេទីសេនាសនៈកន្លែងយើងដេកកន្លែងយើងសម្រានមានក្រែមានពូកមានខ្នល់មានខ្នើយមានមុងមានម៉ាស៊ីនត្រជាក់ល្អល្អសួរថាពេលយើងសម្រានមកយប់10ម៉ោងមកយប់12ម៉ោងហ្នឹងពេលភ្ញាក់ឡើងបានបន់ទេអត់បានបន់ទេចុះពេលដែលយើងឈឺយើងឈឺអូឈឺតែយើងមានលុយយើងទៅទិញថ្នាំពេទ្យអស់1000ដុល្លារ2000ដុល្លារពេលយើងជាមកវិញបានបន់ទេអត់បានបន់ទេហ្នឹងវាគ្រាន់តែជាការអស់ទៅជាមួយនឹងការត្រោត្រង់ជីវិតរបស់យើងអ្វីដែលយើងស្វែងរកនៅសារៈប្រយោជន៍ពិតប្រាកដគឺវាអត់មានពេលខ្លះវាថែមទាំងជីវិតដែលត្រោត្រង់បានព្រោះអាស្រ័យបច្ច័យ4នាំឲ្យជីវិតហ្នឹងទៅប្រព្រឹត្តធ្វើអំពើអាក្រក់ទៅទៀតនោះមែនទេញាតិញោមឧទាហរណ៍ដោយបុគ្គលអ្នកប្រព្រឹត្តធ្វើអំពើអាក្រក់រាល់ថ្ងៃបើសិនជារស់នៅអត់បាយងាប់តាំងវាតូចមកមានតែបានបាបអីច្រើនមែនទេញោមមែនអត់ហើយពេលឈឺនៅវាតូចឈឺឈឺងាប់ទៅអត់មានលុយមើលវាបានអីដល់បាបដល់ថ្ងៃនេះអញ្ចឹងបានន័យថាពេលខ្លះអ្វីដែលយើងបានមកវាទៅជាទោសសម្រាប់ខ្លួនឯងវិញតែដល់ពេលយើងយកមកចាត់ចែងទៅជាប្រយោជន៍ណេះដែលយើងបង់ដូចថ្ងៃហ្នឹងអញ្ចឹងលោកយាយឧបាសកអើលោកយាយឧបាសិកាលោកតាឧបាសកញោមឧបាសករ៉េតញោមឧបាសិការំលោកយាយលីណាទៅលោកយាយលីព្រោះអាញឹមខ្ជិបយើងធ្វើបន់ថ្ងៃហ្នឹងវាបង់សម្រាប់តដ្ឋិរបស់បុគ្គលមួយចំនួនដែលប្រព្រឹត្តទៅក្នុងមិច្ឆាតដ្ឋិគេថាយើងធ្វើបន់អញ្ចឹងបង់ទៅអត់ប្រយោជន៍ទេមែនទេញោមគេថាយើងអត់ប្រយោជន៍នៅមនោការងារមិនធ្វើព្រមរោស៊ីអីទេនាំគ្នាយកអាពេល2 3ថ្ងៃនឹងធ្វើបន់ឲ្យប្របាក់ចិត្តប្របាក់ជួលរោងប្របាក់ជួលតុកប្របាក់ជួលមេក្រូប្របាក់រោចុងភៅប្របាក់ចងងាប់បើមុនលោករត់តែប្របាក់ទៀតណែមុនលោកទេនឹងរត់តែប្របាក់ខំប្រឹងធ្វើទៅអីប្រកាសខំរកខំសំពីមុនមកខំត្បិតខំត្បៀតចាយវាយមកល្មាក់ល្មមចូលបន់គេបន្តិចបន្តួចបន្តិចតួចមកល្មមអាចប្រព្រឹត្តទៅបានហើយខំយកមកធ្វើបន់អស់ឲ្យមកកណោខំអញ្ចឹងបានអីអត់ឃើញផលបន់អីផងណែបុគ្គលហ្នឹងគេគិតអញ្ចឹងប៉ុន្តែសម្រាប់យើងអ្នកមានបញ្ញាយើងគិតថាទ្រព្យសម្បត្តិបើទោះបីជាយើងមិនលះធ្វើបន់ថ្ងៃណាមួយគង់តែយើងងាប់ចោលវាទេមែនទេញាតិញោមថ្ងៃណាមួយគង់តែយើងងាប់ចោលវាទេព្រោះទ្រព្យសម្បត្តិពេលដែលយើងមានអាចវិនាសទៅដោយទឹកដោយភ្លើងឬក៏ដោយចោដោយចោឆក់ប្លន់ប៉ុន្តែយើងត្រូវដឹងថាបើទោះបីជាមិនមានភ្លើងឆេះបើទោះបីជាមិនមានទឹកគូយកទៅបើទោះបីជាមិនមានចោប្លន់ហើយយើងអត់ធ្វើអីទាំងអស់យើងធ្វើទុកសម្រាប់អញមានជាងគេអញក្រាន់បើជាងគេចុះដល់ពេលយើងស្លាប់ទៅយើងអោបយកទៅជាមួយកើតទេអ្នកឃើញញោមហើយពេលហ្នឹងអាពេលដែលយើងអស់អស់ដោយសារយើងងប់សួរថាបានប្រយោជន៍អីពេលហ្នឹងហ៎វាអត់មានបានមកហួងហែងបានមកដឹងអញមានប៉ុណ្ណេះអញមានប៉ុណ្ណោះទៀតអត់ដឹងផងហ្នឹងបើហើយទោះបីជាយើងចាត់ចែងធ្វើបន់ថ្ងៃហ្នឹងក៏មិនមែនធ្វើបន់ឲ្យដាច់ពោះមែនទេញោមណាអូចាំមកដាច់ពោះតែញឹមប៉ុណ្ណេះហើយណូអាហ្នឹងឃើញទេយើងធ្វើបន់
យើងប្រកបដោយបញ្ញាយើងមានសទ្ធាយើងចាត់ចែងទៅតាមផ្លូវធម៌ព្រះធម៌ចង្អុលបង្ហាញឲ្យយើងលះបង់យើងលះបង់ហើយទាំងបានផលប្រយោជន៍ពេលបច្ចុប្បន្នហ្នឹងឃើញទេមានញាតិមានមិត្តអញ្ជើញមកចូលរួមអបអរសាទរអនុមោទនាមកត្រេកអរជាមួយបុណ្យរបស់យើងហើយយើងប៉ុណ្ណឹងហើយយើងចង់រកប្រយោជន៍អីលើសហ្នឹងទៀតណាខ្ញុំណាហ្នឹងពេលបច្ចុប្បន្នឲ្យយើងប៉ុណ្ណឹងឲ្យភាពសប្បាយចិត្តរីករាយមកយើងឲ្យភាពត្រេកអរមកយើងហើយយើងរកអីសប្បាយចិត្តជាងហ្នឹងទៅទៀតឃើញយើងម្នាក់ម្នាក់ចង់បានសប្បាយចិត្តទេខ្ញុំហ្មងគេនិយាយដើមយើងថាយើងកោតទុកមិនចង់ឲ្យគេនិយាយដើមយើងព្រោះយើងសប្បាយចិត្តយើងទូមានព្រៀនបដៅដល់កូនឲ្យកូនប្រព្រឹត្តធ្វើអំពើល្អទៅយើងវាសប្បាយចិត្តរាល់ថ្ងៃបើមានអ្នកណាខឹងយើងយើងខំសម្រោះសម្រួលជាមួយគេនឹងព្រោះយើងចង់បានសប្បាយចិត្តឥឡូវយើងធ្វើបុណ្យយើងមានទៅកោតទុកអីមែនទេញោមដល់យើងមានទៅកោតទុកអីអញ្ចឹងសេចក្តីសុខពិតប្រកបកើតឡើងមកពីបុណ្យគឺត្រង់ឲ្យយើងនឹងឯងបានសប្បាយចិត្តត្រេកអររីករាយចិត្តហើយតើកាលណាយើងចិត្តយើងសប្បាយហើយដល់ពេលចិត្តដាច់ខ្សោទៅអាចិត្តដែលសប្បាយវាអស់យកបុណ្យមកឲ្យចិត្តទេបរិសុទ្ធទេសុគតិបរិកង្ខាចិត្តដែលបរិសុទ្ធចិត្តដែលស្អាតហើយរមែងបាននៅសុគតិហើយចុះបុគ្គលធ្វើបាបបុគ្គលអ្នកធ្វើបាបវិញយើងគិតថាអ្នកនឹងពេលស្លាប់ទៅបានសុគតិភពឯងមើលទៅខ្ញុំមកនឹងអត់បានទេកំណាញ់ទ្រពសម្បត្តិជិលធ្វើបន់ជិលធ្វើកុសលអោបកសបព្រោះតែខ្លាចអស់ទ្រពអស់សម្បត្តិមានអីទីបំផុតស្លាប់ទៅព្រោះតែខ្លួនកំណាញ់តែញោមមានដឹងឯងសត្រូវដែលខ្លាំងជាងគេបំផុតចោរដែលខ្លាំងជាងគេបំផុតណាគឺសេចក្តីកំណាញ់ហ្នឹងញោមចោរណាក៏ដោយក៏មិនអាចមកលួចនៅទ្រពសម្បត្តិយើងបានអីដូចចោរដោយចោលគឺសេចក្តីកំណាញ់ឯងចោលដែលនៅជុំវិញផ្ទះយើងដែលគេមកប្លន់យើងប្លន់បានតែទ្រព្យសម្បត្តិទេមែនទេញោមណាតែมันអាចប្លន់ចិត្តសទ្ធាយើងបានมันអាចប្លន់ចិត្តបុណ្យបានมันអាចប្លន់ចិត្តសទ្ធាឲ្យពេលវេលាយើងបានទេប៉ុន្តែនេះនិយាយអំពីចោលនិយាយអំពីចោលសេចក្តីកំណាញ់នេះលួចយើងទាំងអស់ញោមលួចតាំងពីចិត្តបុណ្យរបស់យើងដល់ទៅណាចិត្តបុណ្យរបស់យើងมันដឹងជាទៅណាព្រោះចិត្តបុណ្យរបស់យើងវាជាប់ជាមួយអតីតជាតិមកម៉េះខ្ញុំមកពីជាតិមុនយើងធ្វើបុណ្យបានមកកើតជាមនុស្សមែនទេខ្ញុំអញ្ចឹងមកពីជាតិមុនយើងមានចិត្តបុណ្យយើងបានបំពេញបុណ្យទើបបុណ្យហ្នឹងនាំឲ្យយើងមកកើតជាមនុស្សអាចិត្តបុណ្យហ្នឹងវាមកតាមជាមួយយើងប៉ុន្តែដល់ទៅពេលយើងកលែសរួមរិទ្ធមច្ឆាតតិមករួមរិទ្ធដល់សណ្ដានចិត្តលួចអសទ្ធាបាត់ហើយតើកាលណាលួចសទ្ធាហើយលួចពេលវេលាយើងពេលវេលាចាស់អាយុ50 60ឆ្នាំក៏រកកលែងបនរកកលែងមិនឃើញយូរយូរទៅវាកើតជាសេចក្តីប្រមាទ60អត់ទាន់ចាស់ទៀតមែនទេញាតិញោម60ហើយអត់ទាន់ចាស់ទៀតចាំកាលបានចាស់ញោមញោមមកថាមកពួកខ្លះគេបបួលទៅវត្តទៅវត្តទៅសុំសាលអើយខ្ញុំមិនទាន់ទៅទេមិនទាន់ចាស់ផងដល់សួរហ្មង62ហើយ62អត់ចាស់ចាំហ្មងតោះដេកក្នុងមឈូសបានចាស់អត់តាមពិតបើគិតឲ្យមែនតើយើងចាស់តាំងពីក្នុងពោះម្ដាយមែនញោមមែនអត់គេហៅគួរចាស់ខែនោះបសោតមកទីរក់ទីរក់ទីរក់ពេលច្រើនខែបន្តិចគេហៅទីរក់ចាស់ខែគេញញញោមកទៅកុមារកុមាររៀងត្រឹសបន្តិចគេហៅកុមារចាស់ខែហើយមកវ័យជំទង់ជំទង់កុមុំកំឡោះកុមុំកំឡោះមីងពូផតពមីងពូយាយតាផតពយាយតាខ្មោចយាយខ្មោចតាពេលហ្នឹងយើងពឹងអីទៀតណែយើងត្រូវគិតទៅបើបានបើសិនជាយើងបានហើយកុំភ្លេចអារឿងបងទៅវិញផងខ្ញុំបើកុំភ្លេចគិតអារឿងបងសូមឲ្យបងទៅវាបងទៅមានប្រយោជន៍បងទៅមានន័យខ្លឹមសារ
មួយទៀតបើចង់កុំភ្លេចពីរឿងសោកាចង់អីខ្លះញោមរងាយមកថាមកអូចង់ចង់សពគ្រប់ចង់សពយ៉ាងនឹងឯងណាញោមណាបើប៉ុន្តែញោមមានដែរគិតពីរឿងសោកាកើតមកពីចង់ហ្នឹងឯងពេលមកតោជាយតេសោកោពេលមកតោជាយតេភយ៉ាងពេលមកតោវបមតាសៈណាថិសោកោកោតោភយ៉ាងពេលមកតោជាយតេសោកោសេចក្តីសោកកើតមកអំពីសេចក្តីស្រឡាញ់អាស្រឡាញ់ហ្នឹងហើយចង់នោះញោមពេលមកតោជាយតេភយ៉ាងអភ័យហ្នឹងក៏កើតមកអំពីការស្រឡាញ់ពេលមកតោវបមតាសៈណាថិតោណាថិសោកោកោតោភយ៉ាងចុះបើសត្វលោកនឹងឯងរួចចាក់នៅការស្រឡាញ់ហើយតើសេចក្តីសោកមកពីណាទៀតឥឡូវយើងពិចារណាត្រង់ចំណុចហ្នឹងអ្វីដែលយើងប្រាថ្នាអ្វីដែលយើងចង់បានចង់បានប្រពន្ធណាប្រាថ្នាប្រពន្ធណាសេចក្តីទុកវាធ្លាក់ចុះប្រពន្ធនឹងដូចគ្នាមែនទេញាតិញោមឥឡូវញោមប្រៀបធៀបខ្លួនឯងតាំងពីនៅក្មេងតាំងពីនៅក្មេងនៅកំឡោះនៅកំមុំញោមអត់ទាន់មានប្តីអត់ទាន់មានប្រពន្ធញោមដែលកើតទុកពីរឿងប្តីឈឺប្រពន្ធឈឺទេដែលប្រច័ណ្ឌរឿងប្តីទេអត់ដែលទេពីយើងមិនទាន់មានប្តីដែលមានអីទៅគិតពីរឿងមានប្តីឃើញទេញោមតែដល់តែពេលយើងចង់បានប្តីបានប្តីមកពេលប្តីមានថ្មីអ្នកណាអ្នកសោកាហ្នឹងយើងអ្នកសោកាឃើញទេញោមពេលប្តីឈឺពេលប្រពន្ធឈឺទីបំផុតណានៅពេលដែលសត្វលោកនិយាយថានេះជារបស់អាត្មាអញអ្នកណាជារបស់អាត្មាអញរបស់ណាជារបស់អាត្មាអញពេលដែលអ្នកនោះពេលដែលរបស់នោះប្រែប្រួលទៅអ្នកនោះឯងត្រូវតែសោកាណាញោមណាណាសត្វលោកណាគ្រាន់តែសោកាចំពោះរបស់ជាទីស្រឡាញ់របស់ជាទីប្រាថ្នាហ្នឹងគឺទឹកភ្នែកបើកើតទៅវាទឹកមហាសមុទ្រហ្នឹងអត់ដូរទេណាញោមណាសោកស្ដាយស្នោះអាឡោះអាឡៃចំពោះរបស់ជាទីស្រឡាញ់មានកូនកើតទុកពីរឿងកូនមានចៅកើតទុកពីរឿងចៅមានទ្រព្យសម្បត្តិកើតទុកពីរឿងទ្រព្យសម្បត្តិនេះគឺជាសភាវៈបដិសាស្ត្រលោកនឹងឯងត្រូវបានជួបចឹងហើយបានជាលោកលើកឡើងថាបើសិនជាចង់កុំភ្លេចរឿងសោកាផងទេអញ្ចឹងមិនមែនបានន័យថាឲ្យញោមបោះបង់ចោលអីទាំងអស់មិនមែនទេណាញោមណាប៉ុន្តែយើងត្រូវដឹងថាយើងនឹងត្រូវត្រៀមចិត្តបើយើងត្រៀមចិត្តទៅហើយពេលដែលយើងបានត្រៀមចិត្តហើយពេលដែលរបស់នោះវត្ថុនោះវាប្រែប្រួលទៅទើបយើងនឹងមិនសោកាវាឧបមាបីដូចជាយើងលេបថ្នាំការពារជំងឺអញ្ចឹងមែនទេញាតិញោមណាបើលេបថ្នាំការពារជំងឺឆ្លងឧទាហរណ៍ថាជំងឺកំពុងរីករាលដាលអញ្ចឹងគេឲ្យយើងនឹងឯងលេបថ្នាំស្កាត់អ្នកណាលេបថ្នាំទុកហើយជំងឺនោះអត់បៀតបៀនទេពេលដែលយើងបានលេបថ្នាំហើយអ្នកដតីអ្នកចិត្តខាងយើងគេឈឺលាន់យើងភ័យទេអត់ភ័យទេភ័យអីយើងលេបថ្នាំការពារមែនទេញោមណាបើលេបថ្នាំការពារហើយទៅភ័យអីខ្លាចឆ្លងយ៉ាងណាមិញបុគ្គលបានយកបញ្ញាចូលទៅពិចារណាចូលទៅកំណត់ដឹងនៅក្នុងអវ័យដែលនៅជុំវិញខ្លួនរបស់យើងហើយថាជារបស់អាត្មាអញហើយនៅពេលដែលរបស់នោះវាព្រាត់ប្រាសទៅអាត្មាអញត្រូវតែគិតថាវាជារឿងធម្មតាវាជារឿងធម្មតារបស់ជីវិតសត្វលោកនេះត្រង់ចំណុចមួយចំណុចមួយទៀតបើជួបកុំភ្លេចរឿងបែកណានេះក៏ជាបញ្ហាមួយសម្រាប់យើងគិតបុគ្គលដែលបានជួបគ្នាត្រូវតែកំណត់ទិសដៅមួយថ្ងៃព្រាត់មែនទេញាតិញោមឲ្យតែមានជួបគឺត្រូវមានព្រាត់
ចុះប្រសិនបើមិនមានជួបទេតើបានព្រាត់ពីណាមកយើងថាមើលតែសត្វលោកសវឹងវង្វេងភ្លេចគិតដោយកើតឡើងជាមនុស្សហ្នឹងអញ្ចឹងបានជួបគ្នាជាប្តីបានជួបគ្នាជាប្រពន្ធបានជួបគ្នាជាកូនបានជួបគ្នាជាចៅបានជួបគ្នាជាបងប្អូនជាបងប្អូនជាដូនមួយជាទួតមួយទៅរហូតដល់ញាតិមិត្តជិតខាងបានជួបគ្នាល្អញោមជឿអត់បានជួបគ្នាល្អពេកប៉ុន្តែដល់ពេលយើងអត់ភ្លេចពីរឿងអត់ភ្លេចគិតពីរឿងព្រាត់វាទៅជាមានគំនិតមួយថារស់នៅអមតៈរឿងបែកគ្នាអត់មានថ្ងៃបែកសោះអញ្ចឹងត្រូវឆ្លោះឆ្លោះគ្នាទៅត្រូវបកបច្ចៈគ្នាកាប់ចាក់គ្នាទៅត្រូវមើងងាយគ្នាក៏មើងងាយគ្នាទៅអត់មានកាត់ដល់ថ្ងៃបែកហើយយើងគួរអីដែលយើងត្រូវអញ្ចឹងញោមការដែលយើងជួបគ្នាវាជារឿងបដោះអាសន្នតើណាញោមណាបើសត្វតែជារឿងបដោះអាសន្នទាំងអស់ឧបមា៣ដូចជាបរោះ៤នាក់ដើរមកពីផ្លូវឆ្ងាយមួយមកពីទិសខាងជើងមួយមកពីទិសខាងត្បូងមួយមកពីទិសខាងលិចមួយមកពីទិសខាងកើតហើយម្នាក់ម្នាក់មានទិសដៅរៀងខ្លួនស្រាប់តែដើរទៅទៅជួបគ្នានៅសាលាដំណាក់មួយទៅជួបគ្នានៅទីហ្នឹងវាគ្រាន់តែដើម្បីសម្រាកដើម្បីឲ្យបាត់ហេវឲ្យបាត់អស់កម្លាំងឲ្យត្រជាក់កាយត្រជាក់ចិត្តទៅប៉ុណ្ណឹងតែទីបំផុតគ្រាន់តែត្រជាក់កាយត្រជាក់ចិត្តរៀងស្រួលខ្លួនបន្តិចឆ្លោះគ្នាពេញហ្នឹងសមដែរញោមសមទេអត់សមទេអញ្ចឹងយើងពិចារណាដំណើរជីវិតរបស់យើងដែលកើតមកនៅក្នុងលោកនេះណាវាអត់មានអីដើម្បីសម្រាប់បែកទៅវិញទេញោមប្តីជួបប្រពន្ធជួបតែដើម្បីបែកតែញោមយើងគិតមើលមើលប្រពន្ធណាមិនព្រាត់ប្តីប្តីណាមិនព្រាត់ប្រពន្ធកូនណាមិនព្រាត់ម្តាយម្តាយណាដែលមិនព្រាត់កូនញោមថាមើលបើអត់ព្រាត់លុះត្រាតែរស់នៅអមតៈហើយញោមពឹងតែខ្លួនឯងអត់ព្រាត់ដែរមានពឹងដែរបើចាដូនចាតាយើងទៅអស់ហើយហ្នឹងណាញោមណាតទៅជួបគ្នាថ្ងៃនោះមិញទៅហើយដូចជាលោកយាយលោកតាពីរនាក់នេះទៅជួបគ្នាថ្ងៃកាត់កាត់ខាន់ស្លាចាក់តែពេញពីតំកល់លើជើងពៀនទៀនមកគូមលូ3ម៉ាត់លើកដៃប្រាណឲ្យបាត់ជំរាបដល់អស់លោកមេបាណហ៎ឥឡូវឃើញចិត្តដល់ថ្ងៃបែកវិញហើយមានដឹងអត់ហ្នឹងអញ្ចឹងបើយើងដឹងថាបែកហើយគួអីដែលយើងត្រូវឆ្លោះគ្នាគួអីដែលត្រូវតែយើងនឹងប្រមាថមើងងាយគ្នាអ្នកខ្លះរហូតបច្ចេញពាកខ្ញុំបើប្តឹងឈ្នះពូជនឹងទៅងាប់ទៅបិទភ្នែកចិត្តទេអូអូយ៉ាប់អីយ៉ាប់យ៉ាងនេះងាប់ទៅបិទភ្នែកចិត្តទេឯងទៅខ្វល់ឯងទៅបិទភ្នែកចិត្តឯងចាទាញបិទទៅមែននេះយាយជឿអត់យាយអ្ហ៎តើងាប់ទៅបាត់អត់ចិត្តអាចារ្យទាញបាត់ហ่ะហើយបើសិនណាទាញបាត់ហើយនៅបោកវិញយកដុតទាំងបាត់មើលមើលឆេមឆេះឆេះអត់លោកចាឆេះម៉ត់លហ្នឹងមើលដុតអត់ឆេះទូសោតទៅអាត្មាមកថែមខ្ជុំខ្ទេចរឆ្អឹងរើមបានឥឡូវហ្នឹងវាកោតែតែគិតអញ្ចឹងទៅរួចវាកោតែឆ្លោះគ្នាទៅរួចវាកោតែប្រកែកគ្នាទៅរួចបើទីបំផុតត្រូវលាគ្នាទៅវិញអស់ទៅញោមចេញពីសាលាដំណាក់ទៅត្រូវទៅកាន់ទិសដៅរៀងរៀងខ្លួនទៅមិនដឹងជាទៅឯណាដូចយើងកើតជាមនុស្សអញ្ចឹងតិចទៀតបែកគ្នាអស់ទៅមិនដឹងយាយណាទៅឋានសួគ៌ខ្លះមិនដឹងយាយណាទៅឋានក្រមខ្លះមិនដឹងតាណាទៅទ
ទៅមនុស្សវិញខ្លះមិនដឹងអ្នកណាទៅអសូរកាយទៅទេរឆានខ្លះយើងមិនដឹងណាញោមណាហើយចាំបើសិនតែយើងនៅរស់យើងយកតែគំនុំទៅយើងយកតែការចងពៀទៅយើងគិតធ្វើម៉េចថ្ងៃណាទៅសង្សារវត្តយើងមានទីបញ្ចប់ហើយដល់តែពេលយើងរស់មកជាមនុស្សឆ្លោះទាស់តែងគ្នាស្លាប់ទៅយកតែបាបកម្មទៅកើតមកជាតិនេះទាន់ពុទ្ធសាសនាមានន័យអីញោមមើលគិតមើលមានន័យអីស្លាប់ទៅយកកាយទៅប្រយ័ត្នទៅខ្ទួយនឹងប្រាប់ទៅហើយឬអត់ញោមប្រយ័ត្នទៅខ្ទួយអាត្មាមិនដឹងទេនឹងយើងគិតខ្លួនឯងហ្នឹងបើជួបហើយសូមឲ្យពិចារណារឿងបែកពិចារណារឿងបែកវាមិនមែនអីសម្រាប់តែយើងតូចចិត្តយើងយំយើងសោកទេគឺយើងដេចយើងដឹងកិច្ចនៅពេលដែលយើងមុនបែកណាញោមណាដឹងកិច្ចមុននឹងពេលយើងបែកឧទាហរណ៍ដូចប្តីហើយនឹងប្រពន្ធពីរនាក់គេកំណត់ថ្ងៃថាឥឡូវនៅ10ថ្ងៃទៀតគេយកទៅសម្លាប់ចោលប្តីប្រពន្ធនៅផ្ទះហ្នឹងសួរថាមានពេលឆ្លោះគ្នាដែរហើយញោមមានពេលឆ្លោះគ្នាអត់អត់មានពេលឆ្លោះគ្នាទេវាមានត្រឹមតែមកធ្វើប្រយោជន៍ដល់គ្នាទុកជាអនុស្សាវរីយ៍ដល់គ្នាអញ្ចឹងយើងជួបគ្នានៅក្នុងលោកនេះមានតែការបំពេញបុណ្យជាមួយគ្នាចែកបុណ្យដល់គ្នាធ្វើអំពើល្អដល់គ្នាមានអ្នកណាខុសឆ្គងជួយបង្ហាត់ជួយបង្ហាញគ្នាអធិស្ឋានដល់គ្នាមេត្តាដល់គ្នានេះគឺជារឿងល្អដែលមនុស្សត្រូវធ្វើមុនពេលដែលលាចាកលោកនេះទៅមួយទៀតបើបានសុខខាសូមកុំឲ្យភ្លេចខ្លួនបើបានសុខសុខដោយទ្រព្យសុខដោយកូនសុខដោយស្វាមីដែលជាទីរីករាយនៃចិត្តរបស់យើងសូមកុំភ្លេចខ្លួនលើទេញោមសុខនេះមិនមែនសុខរហូតឯណាសុខនេះនៅក្នុងសុខកាមភពនៅឡើយទេមិនមែនតន់អេកន្តបរមសុខទេសុខនៅក្នុងកាមភពនេះគឺសុខនៅមានទុក្ខលាយឡំញោមកាលណាយើងរវល់តែរស់នៅជាមួយនឹងសេចក្តីសុខនៅក្នុងលោកនេះប្រយ័ត្នភ្លេចខ្លួនធ្វើបុណ្យណាញោមម៉ាឬទេកុំភ្លេចខ្លួនធ្វើបុណ្យឲ្យសោះហើយតើកាលណាភ្លេចខ្លួនចោលទៅទេហើយញោមដែលអាំងត្រីឲ្យភ្លេចខ្លួនមកអង្គុយនិយាយដើមគេនៅមុខផ្ទះភ្លេចគិតអារឿងអាំងត្រីຕົកចោលក្រោយផ្ទះស្រាប់តែចប់សាច់រឿងពុទ្ធោអាំងត្រីមកតបត់នៅក្រោយផ្ទះស្រាប់តែដើរដល់ចិត្តខ្លោចបាត់បានអីពីត្រីនឹងទៀតឥឡូវយើងថាមើលឥឡូវយើងនឹងអញ្ចឹងកុំភ្លេចខ្លួនញោមតែភ្លេចខ្លួនចោលប្រានស្រឡះទៅទេបោះបង់ចោលមកអត្តភាពនឹងចោលទៅទេទៅដល់ពេលនឹកឃើញវត្តដកចកាមន់បាត់ហើយពេលហ្នឹងបានន័យអីទៀតម្រងវាទៅសុំសាលទៀតហ៎ម្រងវាដាំបាយដាក់បាត់លោកទៀតបើវារួចមិនអីទេញោមជឿទេនឹងសូមកុំឲ្យភ្លេចខ្លួនគឺយើងមានសតិហើយនឹងសបច្ចញ្ញៈដឹងខ្លួនរលឹករឿយរឿយថាខ្លួនឯងពេលនេះវាដើរដល់ដំណាក់កាលមួយណាហើយតើអ្វីខ្លះដែលខ្លួនត្រូវការសាងសន្សំបុគ្គលណាមិនភ្លេចខ្លួនគឺបានន័យថាមិនបោះបង់ចោលពេលវេលាដោយអត់ទៅដោយកន្លងទៅដោយអត់ប្រយោជន៍មិនបោះបង់ខ្លួនចោលនៅក្នុងអំពើអាក្រក់អំពើអបាយមុខផ្សេងៗនិងព្រះអង្គលោកថាជាបុគ្គលដែលប្រសើរអញ្ចឹងបើយើងបានជាសក់បានជាចម្រើនហើយសូមកុំឲ្យភ្លេចខ្លួនអនុមោទនីខ្ញុំកណាបច្ចៈនៃសេចក្តីមានប្រមាណប៉ុណ្ណេះលឺលោះខ្វះខាតយ៉ាងណាសូមប្រគេនព្រះមហាថែព្រះអង្គជួយបំពេញសូមនិមន្តជ្រាបសាធុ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 អនុថែដ៏មានអាយុបានបច្ចៈនៅក្នុងទ្រឹស្ដីអត្តន័យជាពាក្យកាមហើយបានបំបែកជា
នៃដែលទលាយអាចស្ដាប់បានណាញោមណាចាំពាក្យអំបាញ់មិញដែរញាតញោមអត់ចាំទេហ៎បាទឥឡូវថាតាមលោកចាំដែរហើយបើថាខ្សឹបខ្សឹបអត់ចាំដែរតោះថាឮឮចាំដោយលោកអ្នករៀនធរដំបងអាបួសដំបងអញ្ចឹងបើនៅតន្ទិញខ្សឹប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 ងាយបាក់មាត់ទេញោមតោះដាក់ឲ្យខ្លាំងទៅមកបាក់មាត់ទៅមកបើនៅអសកេសកេសកេអញ្ចឹងបាក់ហើយតែបើនៅសកេសកេសកេងាយបាក់ទេញោមតោះអញ្ចឹងឥឡូវថាតាមលោកទៅចាំណាញាតិញោមណាបើបានកំភ្លេចកិត្តរឿងបងបើចង់កំភ្លេចរឿងសោកាបើជួបកំភ្លេចរឿងបែកណាបើបានសុខាកំភ្លេចខ្លួនចាំដែរចាំចាំម្លិញអើចាំម្លិញហ្នឹងហើយតើអញ្ចឹងបើបានសុំកុំភ្លេចគិតអារឿងបងផងអារឿងបានហ្នឹងថ្មឃើញញាតិញោមបានហ្នឹងច្រើនហើយប្រងោប្រងទៅវត្តទេអ្នកទេទៅមរួយទេលក់ដាច់ណាស់អ្នកអើយថ្ងៃសៅថ្ងៃអាទិត្យចេះមិនបានទេអត់មានតនេទេលក់ដាច់ណាស់ទៅចោះនៅអើយទៅចោះអាហ្នឹងបានអាហ្នឹងបានហ្នឹងជួយអណាញោមណាតើប៉ិនតែកុំគេបបួលអីគិតតែដាច់ខ្លាំងពេកតើអាហ្នឹងគិតរឿងបងរឿងបងនេះយើងមួយថ្ងៃមួយថ្ងៃយើងត្រូវបងឲ្យម៉ាច់ជក់24ម៉ោងតើឮដែរញាតិញោមឮអត់មួយថ្ងៃបងថ្លៃឲ្យម៉ាច់ជក់24ម៉ោងមួយខែបងឲ្យ30ថ្ងៃមួយឆ្នាំបងឲ្យ365ថ្ងៃណែអាហ្នឹងយើងបងគេដូចញាតិញោមអ្នកធ្លាប់លក់ដូរជួលកន្លែងគេឲ្យខែគេណែញាតិញោមធ្លាប់ហ្នឹងណាជួលកន្លែងគេឲ្យខែគេធ្លាប់ជួលផ្ទះគេនៅឲ្យខែគេទោះបីយើងមិនធ្វើអីក៏គេរាប់ខែទុកដែររាប់ថ្ងៃទុកដែរដល់ខែគឺត្រូវតែឲ្យលុយគេតើត្រូវតែឲ្យលុយគេគេមិនបាច់មកទៀតទេដឹងខ្លួនឯងតែមកយើងដូចគ្នាទោះបីអត់មានអ្នកមកទៀតក៏សុំកុំភ្លេចថាមួយថ្ងៃខ្ញុំបង់ពន្ធឲ្យម៉ាច់ជក់24ម៉ោងនេះនេះអ៊ំជួលតូបគេមួយខែគេគិត200ដុល្លារចឹងក្នុងមួយថ្ងៃនេះខ្ញុំត្រូវព្យាយាមថារកមួយថ្ងៃឲ្យបានប្រមាណសែងញោមសិតព្យាយាមហ៎មែនទេញាតិញោមពេលខ្លះមិនបាន200ទេបាន1000ចំណេញ800ពេលខ្លះបាន300ចំណេញ100ទុក200ឲ្យថ្លៃតូបគេលក់អីចេះយើងបងឲ្យម៉ាច់ជក់នឹងអត់មានឆ្លៀតបន្តិចហ៎សិលអីសគួរទេញោមមកប្រយ័ត្នខាតទេយាយអើយលោកយាយប្រយ័ត្នខាតតែមួយថ្ងៃ24ម៉ោងមួយយប់មួយថ្ងៃមួយខែបង់30ថ្ងៃមួយឆ្នាំបង់365ថ្ងៃហើយតើបង់ទៅយើងអស់អីបង់ចប់ហើយគេមកយកហើយយាយតើអត់អីបង់ឲ្យគេមានផ្លូវមួយឲ្យគេរឹបអស់យកទៅ
តែរឹបអស់យកចោលតែទេដៃជាទីស្រឡាញ់ណាស់ណាយកដុតក៏មិនស្ដីឲ្យគេមួយម៉ាត់ខ្លួនប្រានត្រូវគេយកទៅដុតយើងមិនថាអីគេរឹបអស់យកអស់អញ្ចឹងបើគិតទៅពីបានសុំកុំភ្លេចអារឿងបងណាស់ញោមណាហើយបើគិតតែរឿងចង់កុំភ្លេចអារឿងសោកាអានឹងមិនមែនមិនឲ្យញោមចង់ទេចង់ចោះរឿងអីក៏ដោយតែមនុស្សយើងនៅក្នុងវត្តដាក់នេះវាត្រូវមានសេចក្តីសោកាកាលណាចង់ហើយសោកនឹងវានៅជាមួយដើរតួជាប្តីជាប្រពន្ធប្រកាសជាមានថ្ងៃណាមួយយំហើយនឹងសោកមិនខានទេបើមិនយំក៏សោកបើមិនសោកក៏យំដែរដើរតួជាម៉ែជាឪគេថ្ងៃណាមួយក៏យើងមានទឹកភ្នែកជោកជាមួយកូនមិនខានទេដើរតួជាកូនយ៉ាងថ្ងៃណាមួយប្រកាសជាមានទឹកភ្នែកសោកសៅដោយសារម៉ែដោយសារឪមិនខានទេដើរតួរឿងលក់ដូររឿងចំណេញរឿងខាតប្រកាសជាថ្ងៃណាមួយមានទឹកភ្នែកមិនខានទេវាមិនខុសវាមិនអស់វាមិនហើយរៀបរាប់មិនអស់មែនទេញាតិញោមសង្គមមនុស្សដែលត្រូវរស់នៅនឹងគឺមិនរៀបរាប់មិនអស់រៀបរាប់មិនចប់ដើរតួជាលោកទេសនាគង់ថ្ងៃណាមួយវាកើតអាផ្លើមនឹងមីក្រូច្រើនពេកដូចទៅគ្នាញាតិញោមមនុស្សយើងម្នាក់ម្នាក់ដូចតែគ្នាហើយយើងគិតមើលបើគិតអារឿងចង់ក៏យើងគួរគិតអារឿងសោកាអើបើគិតពីរឿងបើគិតពីរឿងជួបកុំភ្លេចអារឿងបែកណាគិតអារឿងសុខខាសុំកុំភ្លេចខ្លួនឯងជួបឥឡូវហ្នឹងជួបតិចទៀតបែកចាតែញោមតិចទៀតបែកហើយលោកជួបញោមឥឡូវហ្នឹងតិចទៀតលោកទៅបែកទៅហ្នឹងមិនមែនទៅងាប់ទេណាទៅទិញកប៉ោតទៀតប៉ុន្តែជួបថ្ងៃហ្នឹងបែកថ្ងៃហ្នឹងហើយមិនប្រកាសថាឆ្នាំក្រោយខែក្រោយយើងនៅជុំគ្នាទៀតទេប្តីប្រពន្ធអូនបងស្រឡាញ់ខ្វល់ខ្វាយគេហៅតាខែឥឡូវហ្នឹងគេថាអញ្ចឹងកុំខែខ្ញុំពេកយាយឯងកុំខែតាពេកយាយអញ្ចឹងគេច្រើននិយាយអញ្ចឹងខែក៏ដោយមិនខែក៏ដោយមុនក្រោយគង់អស់ដូចតែគ្នាគង់បែកដូចគ្នាណាញោមណាញោមដំណាក់ធំណាញោមឯងមិនខ្វល់ក៏ដោយខ្វល់ក៏ដោយប្តីប្រពន្ធត្រូវតែជួបជួបហើយត្រូវតែបែករឿងល្ខោនចាប់ផ្ដើមលេងចុងក្រោយគឺត្រូវតែចប់បើលេងមិនចប់ធ្វើឲ្យអ្នកតាមដានមានការងឿងឆ្ងល់ជីវិតអញ្ចឹងដែរកាលណាជីវិតមានចាប់ផ្ដើមជីវិតនឹងប្រកាសជាមានទីបញ្ចប់ហើយធម៌ទេសនាចាប់ផ្ដើមទេប្រកាសជាដល់ចិត្តអេវាំងហើយណាញាតិញោមវាត្រូវតែមានចប់អញ្ចឹងចាប់ផ្ដើមចប់មានស្រឡាញ់មានស្អប់អូខេញាតិញោមមានគាត់មានទាស់គាត់គុណពេកទាស់ចិត្តក៏ខ្លាំងដែរឃើញទេញាតិញោមមានសល់ត្រូវតែមានខ្មៅហើយបើអត់មានអ្នកខ្មៅធ្វើម៉េចបានដឹងមានអ្នកសមានក្រមានមានបើអត់មានអ្នកមានធ្វើម៉េចបានដឹងអ្នកក្រហើយបើអត់មានអ្នកក្រធ្វើម៉េចបានដឹងខ្លួនយើងអ្នកមានឃើញទេអញ្ចឹងវាត្រូវតែនៅជាមួយគ្នាហើយបើបានសុខខាសុំកុំភ្លេចរឿងខ្លួនឯងសុខនឹងសុខសពថ្ងៃសុខនៅជាមួយនឹងសេចក្តីទុកណាញោមណាញាតិញោមអើយចាំដែរពាក្យហ្នឹងចាំមកប៉ុណ្ណឹងទៅព្រោះអំបាច់ទេញោមខ្លាចតែចាំមកថាម្ដងទៀតឲ្យចាំទៅមកណាញោមណាតើបើបានកុំភ្លេចរឿងបងហើយតើថាខ្សត់ចឹងគ្មានចាំទេចេះណាមើលទៅ
មកថាឲ្យលឺៗបន្តិចមកបើបានកុំភ្លេចរឿងបងបើចង់កុំភ្លេចសោកការបើជួបកុំភ្លេចបែកណាបើសុខខាកុំភ្លេចខ្លួនឥឡូវអាត្មាថាដើរខ្ញុំឯងថាកតុយចាំចាំដើរអាត្មាថាដើរខ្ញុំឯងអ្នកថាកតុយតើចង់ដឹងតិចមើលអ្នកចេះតើបើបានកុំភ្លេចបើបើបានកុំភ្លេចបើចង់កុំភ្លេចបើជួបកុំភ្លេចហេអត់ឲ្យថាតាមលោកមានណាគេឲ្យថាតាមលោកស្មាថាដើរខ្ញុំមិនថាកតុយបើឥឡូវម្ដងទៀតបើបានកុំភ្លេចរឿងបើចង់កុំភ្លេចបើជួបកុំភ្លេចបើសុខកុំភ្លេចខ្លួនបើខ្លួនហ្នឹងហើយបើហ្នឹងតែសង្ឃឹមមកចាំណាហ្នឹងហើយសុំមកចាំមកលីងចុះណែញោមណាសង្ឃឹមតែសង្ឃឹមចាំប៉ុណ្ណឹងតើនេះលើកឡើងជាបញ្ហាពាក្យទាំងអស់ហ្នឹងសម្រាប់ជានៃត្រេះរិះនិងនៃពិចារណាដល់ដោយបញ្ញាដែលយើងអ្នកស្ដាប់ធម៌ដែលយើងអ្នកកាន់ប្រសាសនាសុំឲ្យពាក្យ4ឃ្លានេះកើតមានដល់ចិត្តដល់សន្តានញាតិញោមគ្រប់គ្រប់គ្នាអនុមោទនីការសម្ដែងធម៌ចប់ហើយញោមល្ងិតហើយមានចំណុចលើសលួសខ្វះខាតយ៉ាងណាយ៉ាងណាសូមប្រគល់ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់អភ័យទោសដោយសេចក្តីអនុគ្រោះចំពោះព្រះធម្មកតិកាចារ្យសម្ដែងពធទាំងពីរព្រះអង្គផងមុននឹងចប់ធរទេសនាសូមលើកបុណ្យប្រគេនប្រគុណម្ចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នាសូមបានសេចក្តីសុខសូមបានសេចក្តីចម្រើនសូមសំប្រកបទៅដោយនឹងព្រះធម៌របស់ព្រះដ៏មានវិភាកជាអង្គម្ចាស់ទីបំផុតនៃជាតិរួចចាកនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃេបេនៈសមត្តាពធទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង